ចាសសូមជម្រាបសួរនិងសូមស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube MTT នៅពេលនេះក៏សូមជូននូវព័ត៌មាន claim មួយដែលដាក់ចំណងជើងថាស្ងាត់ស្ងាត់ម៉ាក់សែនសូនីតាបង្ហាញរូបភាព Pre-wedding របស់ខ្លួននិងអនាគតស្វាមីយ៉ាងស្រស់ស្អាតកញ្ញាម៉ាក់សែនសូនីតាហៅកាត់ថាតូតាគឺជាតារាសម្តែងដែលមានប្រជាប្រជាប្រិយភាពមួយរូបនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងពីមុនមកធ្លាប់មានព័ត៌មានជាច្រើនបានចុះផ្សាយអំពីដំណឹងអាពាហ៍ពិពាហ៍របស់កញ្ញាតូតាប៉ុន្តែយ៉ាងម៉េចនោះក៏មិនទាន់ច្បាស់ការនៅឡើយប៉ុន្តែថ្ងៃនេះស្រាប់តែរូបភាព Pre-wedding ជាច្រើនសន្លឹករបស់កញ្ញាត្រូវបានលាតត្រដាងឲ្យឃើញយ៉ាងច្បាស់ថាកញ្ញានឹងចូលរងការនៅដើមឆ្នាំ2020នេះហើយរូបភាព Pre-wedding របស់កញ្ញាតូតានិងអនាគតស្វាមីក៏បានលេចចេញជារូបរាងហើយដែលពិតជាស្រស់ស្អាតនិងប្លែកភ្នែកមកមួយផ្លែតស្មានតែថតនៅឯណាឆ្ងាយតាមពិតគឺថតនៅក្នុងស្ទូឌីយោមួយនៅទីក្រុងភ្នំពេញសោះបច្ចុប្បន្នមែនជាដល់ថ្ងៃឆ្លងឆ្នាំថ្មីហើយក៏គៀកថ្ងៃពិសេសរបស់កញ្ញាម៉ាក់សែនសូនីតាផងដែរហើយដូច្នេះហើយបានជាកញ្ញាបានដឹកដៃអនាគតស្វាមីមកថតរូបភាពកម្រងអាពាហ៍ពិពាហ៍ដ៏ស្រស់ស្អាតទន្ទឹមនឹងនេះក៏លើកដំណឹងថាកញ្ញានឹងត្រៀមថត Pre-wedding របស់ខ្លួននៅតាមបណ្ដាខេត្តនានាជាច្រើននៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងព្រោះកញ្ញាស្រឡាញ់និងចូលចិត្តនៅទេសភាពធម្មជាតិរបស់ខ្មែរយើងយ៉ាងខ្លាំងកាន់តែស្រស់ស្អាតជាមួយនឹងទេសភាពដ៏ស្រស់ត្រកាលនៅព្រះរាជាណាចក្រកម្ពុជារងចាំមើលទាំងអស់គ្នាថាតើកញ្ញារូបភាពរបស់កញ្ញាបន្តទៀតគឺនៅខេត្តណានិងស្រស់ស្អាតប៉ុណ្ណាចាសសូមបញ្ចប់ជាមួយនឹងព័ត៌មានខ្លីទាក់ទងទៅនឹងកញ្ញាតូតាចាសតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងសូមជួបគ្នាជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត